បាឡានបាទហើយបាទទាំងអស់នេះគឺជាប្រភេទ subwoofer ផងហើយជាមួយនឹងប្រភេទអគុយបាឡានផងជុំវិញទ្វារបាទ speaker ទ្វារអញ្ចឹងថ្ងៃនេះពួកខ្ញុំទាំងពីរអ្នក live នេះចង់ផ្ដោតសំខាន់ទៅលើតែប្រភេទ speaker ទ្វារឡានតែប៉ុណ្ណោះបងប្អូនអូខេអញ្ចឹងឥឡូវនេះយើងមកមើល speaker JBL មុនបាទប្រភេទ3 way អញ្ចឹងប្រភេទ3 way វា built in មកជាមួយនឹងប្រភេទបានន័យថាបាសហើយនឹងអគុយហើយនឹង low ហ្នឹងបាសអគុយនឹង solo សំទោសបាទបាសអគុយនឹង solo គឺវានៅជាមួយគ្នាតែម្ដងបាទបាទអញ្ចឹងបងប្អូនអត់ប្រវាក់នៅក្នុងការរុះរើអគុយផងហើយបាសទ្វារឡានរបស់បងប្អូនផងឯងប៉ុន្តែមុននឹងចូលដល់ប្រធានបទនេះខ្ញុំសូមនិយាយបន្តិចអំពីបាស3 way នេះអញ្ចឹងបាស3 way នេះវាមានកម្លាំង180 watt បាទបងប្អូនឃើញហើយគឺ180 watt នៅក្នុងប្រអប់ហ្នឹងគឺមានមួយគូបាទមួយគូហ្នឹងគឺពីរខាងមុខណាបាទពីរខាងមុខបាទអូខេឡានធម្មតាវាមានពីរខាងមុខហ្នឹងបាទពីរខាងមុខកន្លែងតកង់ហ្នឹងបាទអញ្ចឹងបងប្អូនដឹងហើយថានៅខាងទ្វារតកង់ខាងមុខហ្នឹងគឺ speaker គឺសំខាន់ណាស់ព្រោះមិនព្រោះគឺខាងមុខហ្នឹងឯងបើសិនជាspeaker របស់បងប្អូននៅខាងមុខហ្នឹងវាមានលក្ខណៈខូចសម្លេងរ៉ែសម្លេងឬក៏សម្លេងមិនល្អទេអញ្ចឹងណាអញ្ចឹងវាអាចនឹងធ្វើឲ្យអ្នកស្ដាប់ទទួលអារម្មណ៍មិនល្អទេជួនកាលបាក់អារម្មណ៍តកង់ជួនកាលតកង់គាត់ទៅហោថាគាត់បើកម្នាក់ឯងអញ្ចឹងណាបើកម្នាក់ឯងទៅស្រាប់តែបើកស្ដាប់មកបាក់អត់ឮអត់ព្រមចប់បណ្ដោបាទនិយាយទៅបើសិនជាយើងទៅផ្លេចឆ្ងាយបាទបាទហ្នឹងហើយជួនកាលអ្នកជឿជាមួយយើងហ្នឹងគាត់សម្រាប់អស់ហើយតែនៅបើកតឯងតែបាក់អត់ព្រមគឺចង់ងុយដេកតាមដែរបាទបាទបាទព្រោះថាអារម្មណ៍រីឡាក់វាចេះតែមានហើយបើដល់ពេលស្ដាប់ចម្រៀងទៅលេងតែបើកទៅអត់ព្រមចប់បណ្ដោយអញ្ចឹងចំពោះ speaker JBL នេះវាមានកម្លាំងដល់ទៅ180 watt built in មកជាមួយនឹងអគុយមួយគ្រាប់នៅក្នុងហ្នឹងហើយនឹង solo មួយគ្រាប់នៅក្នុងហ្នឹងបាទអញ្ចឹងខ្ញុំធ្វើថាបើកឲ្យជូនអានបងបាទអានបងជូនបងប្អូនហ្មងឲ្យមើលមើលបាទអញ្ចឹងប្រភេទនេះគេហៅថា3 way បាទគេហៅថា3 way បាទនៅក្នុងនេះគឺមានជើងមានអីមកជាមួយគ្នាបាទហើយដូចខ្ញុំជម្រាបអញ្ចឹងគឺមានមួយគូនៅក្នុងហ្នឹងបាទនេះបាទអូខេបាទអញ្ចឹងខ្ញុំនឹងធ្វើការហែកថង់បាទរៀងមូលហ្នឹង speaker នេះបាទអញ្ចឹងបងប្អូនឃើញឯកដាស់របស់វាបាទកដាស់របស់វាខាងមុខនេះវាធន់នឹងការប្រើប្រាស់ណាស់បាទនិយាយថាបើសិនជាយើងបើកបត់ញាក់ឬក៏បត់សំទីម៉ងអីចឹងណាអាបាសរបស់អាកដាស់របស់វានេះបាទកដាស់របស់វានឹងគឺវាធន់ជាមួយដំញ័រវាអាចប្រើប្រាស់បានរយៈពេលពីចន្លោះពី10ទៅ15ឆ្នាំអូខេបាទជាមួយនឹងសារ៉ោននេះដែរបាទអញ្ចឹងនៅលើនេះបាទអាទូចនេះបាទទូចនេះគឺជាអគុយហើយនឹងសូឡូរបស់វាអានេះគឺមីតនឹងគេហៅសូឡូនឹងឯងហើយនេះគេហៅថាអគុយនឹងឯងបាទអញ្ចឹងនៅលើនេះក៏មានប៊ូតុងមួយដែរប៊ូតុងនឹងគឺនៅពេលដែលបងប្អូនដាក់ណានៅពេលដែលបងប្អូនដាក់ទៅចង់ឲ្យឧទាហរណ៍ថាយើងអត់ចុចទេនៅពេលដែលយើងអត់ចុចអាហ្នឹងទេអា2ហ្នឹងវាធ្វើការស្មើជាមួយនឹងបាសនេះជាមួយនឹងបាសនៅខាងក្រោយនេះប៉ុន្តែនៅពេលដែលយើងចុចវានៅពេលដែលយើងចុចវាទៅវាកាត់បន្ថយ dB វាកាត់បន្ថយសម្លេងរបស់វាអា2នេះឲ្យវាចេញបាសមកធ្ងន់ជាងមុនហ្នឹងអាហ្នឹងបាទលយមែនតើលយអាហ្នឹងបាទលយណាស់បាទលយមែនតើអញ្ចឹងចំពោះបងប្អូនណាដែលមានចំណាប់អារម្មណ៍ជាមួយនឹងប្រភេទក្របបាស JBL model GTO 638នេះបាទមួយគូហ្នឹងមកដំឡើងមកហើយស្រេចហ្នឹងណាបាទមកដំឡើងមកហើយស្រេចគឺ150ដំឡើងជូនមកស្អាតហើយមានចង់និយាយថាសេវាកម្មរហ័សទៀតបាទចំណត់យានយន្តបើនិយាយពីកន្លែងដំឡើងវិញគឺធំណាស់អញនិយាយថាស្រុកខ្មែរកន្លែងហ្នឹងគឺធំជាងគេហើយហ្នឹងហើយធំជាងគេធំជាងគេហើយគួរគួរថាក្រុមហ៊ុន Nano Sound យើងខ្ញុំមានការសហការជាមួយនឹងការ៉ាស់ឡានចង់និយាយថាការប្រើប្រាស់នៅឧបករណ៍ក៏ដោយគឺបែបលក្ខណៈស្តង់ដារហើយជាមានជំនាញទៀតនិយាយទៅវាវាសំខាន់ជាងមានជំនាញហើយធ្វើមកគឺស្តង់ដារបាទលឿនទៀតគឺស្អាតបាទបងប្អូនតែម្ដងបាទបាទអញ្ចឹងនេះគឺជាប្រភេទ JBL បងប្អូនអាចតំណាក់តំណងមកបាទសួររកចង់និយាយថាវាមានចង់និយាយថានៅខាងសូរូមទុនមុខសាហិងលីបាទគឺកំពុងចង់និយាយថាតំណងចូលមកក្តៅក្តៅហ្នឹងណាមិនយល់ហ្នឹងបាទហើយបើចង់បាន model នេះទេបងប្អូនអាចសួររកបានបាទនៅខាងក្រោយបានជួយបែកក្រោយតិចមកបាទនេះបាទបាទបើចង់បាន model ហ្នឹងគឺបងប្អូនអាចឆាតចូលនៅក្នុង page ឬក៏បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទក៏បានដែរបាទប្រាប់ពី model មកខាងខ្ញុំនឹងរៀបចំជូនឲ្យបងប្អូនបាទបាទអញ្ចឹងចំពោះលេខទូរស័ព្ទបញ្ជាក់ជូនបងប្អូនតិចបាទលេខទូរស័ព្ទបើសិនជាបងប្អូនចង់តាក់ទងមកគឺតាក់ទងតាមរយៈលេខ098 767 448បាទហើយមួយខ្សែទៀតហ្នឹងគឺ017 767 447ឬក៏បងប្អូនប្រិយមិត្តអរគ្នាអត់ចង់តាក់ទងមកឆាតជួបពេ
ចូល page បាទដែលកំពុង live ផ្ទាល់នេះបាទគឺ JBL showroom ទៅមុខផ្សារហេលីបាទបាទអញ្ចឹងក្រៅពី JBL ប្រភេទ GTO series នេះយើងក៏មានប្រភេទផ្សេងផ្សេងក្រៅពី JBL ហ្នឹងណាបងប្អូនប៉ុន្តែវាស្ថិតនៅក្នុងក្រុមហ៊ុន JBL ដូចគ្នាតែគ្រាន់ថាជាប្រភេទបាស premium ដែលយើងដំឡើងជាមួយនឹងប្រភេទរថយន្តលំដាប់ថ្លៃថ្លៃអញ្ចឹងណាដូចជា Lexus ដូចជាប្រភេទSUV ថ្លៃថ្លៃអញ្ចឹងណាដែលគាត់មានបញ្ហាសំឡេងបាសឧទាហរណ៍ថាអត់ព្រោះទេតែគាត់ចង់បដូរមកប្រភេទ speaker នេះវិញគឺយើងមានប្រភេទនឹងទៀតដាក់ជូនគាត់បាទដូចជានេះ Lancer បាទ Lancer speaker Lancer ដូចជាវាមិនសូវព្រោះមិនសូវព្រោះទេបាទមិនសូវព្រោះទេបាទអញ្ចឹងគេច្រើនគេដូរអាហ្នឹងបាទបាទបាទអញ្ចឹងបងប្អូនអាចមកមើលដោយផ្ទាល់ក៏បានបាទមកចង់និយាយថាមកមើលដោយផ្ទាល់ក៏បានឬក៏តាក់ទងមកលេខទូរស័ព្ទខាងJBL ទល់មុខផ្សារហេងលីក៏បានដែរបាទដើម្បីឲ្យដឹងពីព័ត៌មានកាន់តែច្បាស់បាទអញ្ចឹងឥឡូវមានសំណួរបាទជួយឆ្លើយសំណួរបាទអញ្ចឹងបងប្រុសភិរមសក់បាទគាត់សួរថាដាក់ជាមួយឡានអីគេបងអញ្ចឹងប្រភេទបាទប្រភេទខាងលើនេះបាទដែលខ្ញុំបានរៀបរាប់ខាងលើមិញហ្នឹងប្រភេទ JBL GTO 638ហ្នឹងប្រើប្រាស់ជាមួយនឹងប្រភេទឡាន SUVបាទ SUV ក៏បានប្រភេទឡានស៊ីដានក៏បានដែរប្រភេទព្រុសក៏ត្រូវដែរប៉ុន្តែប្រភេទព្រុសគេអត់ប្រើហ្នឹងទេប្រើអាសេរីមួយទៀតបាទអញ្ចឹងឲ្យតែជាប្រភេទឡានរបស់បងប្អូនហ្នឹង speaker ដែលខាងខ្ញុំបាទឆែកទៅឃើញថាវាមានរាងមូលអញ្ចឹងគឺប្រើប្រាស់បានហើយបាទមូលឲ្យតែមូលព្រោះថាប្រភេទឡាន speaker វាមានច្រើនវាមានប្រភេទសំខាន់របស់វាបាទវាមានពោកកពើហើយនឹងមូលមូលអញ្ចឹងបើសិនជាឡានរបស់បងប្អូនណាខាងអ្នកជំនាញគាត់ឆែកទៅឃើញថាជាប្រភេទ speaker ពងកពើទេអញ្ចឹងខ្ញុំមានខាងចង់និយាយថាមាន speaker ពងកពើទៀតសម្រាប់ប្រូជូនទៀតបាទអញ្ចឹង recommend ទៅខាងនេះបាទ recommend ទៅខាងនឹងវិញបាទມັນប្រកាសថាអាមូលហ្នឹងវាត្រូវគ្រប់ឡានទេបាទបាទអញ្ចឹងបងប្អូនដើម្បីឲ្យកាន់តែច្បាស់គឺបងប្អូនយករថយន្តបងប្អូនមកឆែកនៅដោយផ្ទាល់ខាងអ្នកបច្ចេកទេសបាទខាងអ្នកបច្ចេកទេសនឹងមើលជូនបងប្អូនបាទបាទឥឡូវបន្តទៀតយើងបាទបន្តចូលសាប់វូហ្វឺអូអធិស្ឋានបន្តចូលប្រភេទ speaker នៅខាងក្រោមមួយទៀតបាទដែលជាប្រភេទ speaker តបតែមកបាទប្រភេទ speaker ហ្នឹងគឺនេះបាទបាទគឺ infinity បាទ infinity kappa ដែលមានកម្លាំង300បាទ300វ៉ាត់បាទមួយគ្រាប់300វ៉ាត់បាទមួយគ្រាប់300វ៉ាត់ហ្នឹងជាប្រភេទ two way បាទប៉ុន្តែ two way ហ្នឹងមានលក្ខណៈពិសេសមួយយ៉ាងដែលយើងអាចកាច់មក three way បានហ្នឹងបាទពិសេសមែនតើឥឡូវយើងសាច់ចេះដោយសារតែ crossover របស់វាហ្នឹងគឺ auto ប្រើជាមួយនឹង auto អញ្ចឹងអាចកាច់មក three way វិញបងប្អូនដែលនិយមចូលចិត្តតែស្ដាប់សំឡេងបាសហើយនឹងសំឡេងអង្គុយឆឹកតែមួយណាហ្នឹងអញ្ចឹងបងប្អូនអាចកាច់ប្រើមក two way មកបាទប៉ុន្តែបើបងប្អូនចូលចិត្តស្ដាប់នៅសំឡេងពេញលេងដូចបទពីដើមឬក៏ប្រភេទ classic song classic music អញ្ចឹងណាអញ្ចឹងបងប្អូនអាចប្រើជាមួយនឹង three way បានដែលថា three way វាប៊ូសជាមួយនឹង mid មួយទៀតមកអូខេបាទលយមែនតើបាទពិសេសណាបងប្អូនអាចមើលដោយផ្ទាល់បានព្រោះថាបាទអានេះទៅតែមកទេបាទថ្មីហ្មងហ្នឹងបាទថ្មីហ្មងនេះជាអង្គុយរបស់វាអង្គុយវាបាទបាទហើយនេះវិញគឺជា crossover របស់វាបាទ crossover ហ្នឹងគឺទូនាទីមាន crossover ស្រាប់បាទមាន crossover មក crossover នេះ crossover នេះមានទូនាទីចែកសំនិងសັບចែកសំនិងសັບព្រោះថា speaker យើងប្រើជាលក្ខណៈ professional អាធំធំនៅខាងក្រៅលក្ខណៈ band លក្ខណៈអីតែតែមាន crossover ចែកដែរមែនទេចែកសំហើយនិងសັບកុំឲ្យវាធ្វើការមកស្មើគ្នាកាលណាវាធ្វើការមកស្មើគ្នាអើវាអាចមានបញ្ហាសម្លេងហើយចែកគ្នាដាច់ទៀតសម្លេងវាវល់ចូលគ្នាបាទវល់ចូលគ្នាអញ្ចឹងហើយទើបធ្វើឲ្យខាងក្រុមហ៊ុនបង្កើតនៅ crossover សម្រាប់ចែកជាមួយសពនិងសັບឡានក៏មានដែរបងឡានក៏មានដែរឡានវាមាន crossover ចែកដែរសັບទៅផ្សេងសងទៅផ្សេងបាទបាទហើយនេះ speaker របស់វាបាទ speaker របស់វានេះមានលក្ខណៈពិសេសម្យ៉ាងដែរជាប្រភេទបាទជាប្រភេទក្រណាត់កាបោនចឹងកណាត់កាបោនធន់នឹងការប្រើប្រាស់ពីចន្លោះ15ឆ្នាំទៅ20ឆ្នាំបាទមិនធម្មតាទេបាទ speaker នេះគឺមិនធម្មតាទេសម្លេងរបស់វាក៏លឺបែបស្ទុនដែរព្រោះថាវាជាប់ឈ្មោះតកោពី Harman មកបាទអញ្ចឹង speaker Harman តែងតែមានសម្លេងស្ទុនមកជាមួយស្ទុនមកជាមួយបាទខ្លាបាទហើយទៅមើលទៅមើលដុំមេដែករបស់វាក៏ធំដែរបងប្អូន300វ៉ាត់នេះគេដាក់នៅខាងក្រោយនេះគឺ300វ៉ាត់បាទបាទ model របស់វាគឺកាប៉ា60CSX វាអញ្ចឹងនៅខាងមុខនេះវាធ្វើមកវា premium វាស័កសមនឹងពាក្យមួយដែលថា infinity ហ្នឹងហើយ infinity គឺនិយាយទៅទនីសំឡេងរបស់វាគឺ
វាគុណភាពរបស់វានិយាយទៅបានជូរហ្មងគុណគេថាវាពុតទៅតន់ណាណាវាខុសពី JBL បាទអូខេអញ្ចឹងប្រភេទ speaker នេះស័ក្តិសមជាមួយនឹងlong crisser ណាស័ក្តិសមជាមួយនឹងប្រភេទ Lexus បាទបាទ Lexus អញ្ចឹងប្រភេទ Lexus វាមានបាសបើសិនជាយើងចង់និយាយថា LAN Lexus ដែលមិនតន់ដូចនៅឆ្នាំ05 06អញ្ចឹងណាដែលជាប់មក speaker ស្រីវាមកណាបាទខ្ញុំជឿថា speaker វាគឺអាចនឹងលេងល្អហើយតែនៅតែបរោះអញ្ចឹងតែគាត់ថាអាចលេងល្អហើយដោយសារវាពុកហើយវាចាស់ហើយវាយូរឆ្នាំហើយបាទវាអាចនឹងពុកវាអាចនឹងពុកប៉ង់ឬក៏ពុកกระดาษពុកអីហើយអញ្ចឹងបងប្អូនបើសិនជាមិនតមានបញ្ហាទេអត់អីទេបងប្អូនបន្តប្រើចុះដោយសារតែប្រភេទ speaker LAN Lexus វាប្រើជាមួយនឹង speaker Mark Levinson បាទ Mark Levinson ក៏នៅតកោ JBL ដែរតែជាប្រភេទ premium speaker បាទបាទមិនមែនជាប្រភេទ speaker បែបទូទៅទេបាទអូខេអញ្ចឹងបើសិនជាអត់អីទេបងប្អូនប្រើចុះបើបងប្អូនចង់ថែមសັບអាចថែមបានជាមួយនឹងសັບ Infinity បើសិនជាបងប្អូនអត់ជំរឿនខាងនេះទេបងប្អូនតែខ្ញុំ recommend ទៅសັບបានណាបាទប៉ុន្តែបើសិនជា speaker បងប្អូនមានបញ្ហាហើយបងប្អូនអាចដូរយកអានេះវិញបាទអានេះគឺលឺល្អមែនទែនហើយសន្ទុនទៀតបាទលឺល្អហើយសន្ទុនទៀតខ្ញុំធានាបាទអូខេអញ្ចឹងតម្លៃវិញតម្លៃវាមួយគូហ្នឹងមកប្រអប់ហ្នឹងគឺមានមួយគូបាទតម្លៃវា250បាទ250ដុល្លារហើយបងប្អូនបើចង់បដូរបងប្អូនអាចតាក់ទងមកផ្ទាល់បានបាទតាក់ទងមកផ្ទាល់បានអូខេឥឡូវបន្តទៀតបាទយើងបន្តនេះចូលមួយទៀតដែរ model ហ្នឹងអានេះដូចគ្នាទេតែគាត់ថាmodel នេះវាចែក model នេះគឺយើងអាចចែកបានត្រឹមតែ two way ទេអត់បាន three way ទេនេះទេបាទ two way ទេអត់បាន three way ទេហើយកម្លាំងរបស់វាវិញកម្លាំងរបស់វាវិញគឺ270 watt គឺតូចច្រើនចង់និយាយថានេះសិស្សប្អូនរបស់នេះបាទសិស្សប្អូនទេបាទអញ្ចឹងចូលមកដល់ប្រភេទខាងនេះវិញបាទប្រភេទខាងនេះវិញគឺជាប្រភេទ primus បាទ PR 9613កម្លាំងវាគឺ270 watt ក្នុង1គ្រាប់បាទជាប្រភេទ3 way ដែរជាប្រភេទ3 way ដែរបណ្ដាជាប្រភេទបងប្អូនដែរខ្ញុំអត់ហ្នឹង1គ្រាប់ណាបាទ1គ្រាប់បាទនៅក្នុងហ្នឹងមាន2គ្រាប់បណ្ដាចង់និយាយថាក្នុង1គ្រាប់វាគឺ270 watt ហ្នឹងហ្នឹងបាទហើយអាហ្នឹងក៏វាស័ក្តិសមជាមួយនឹងប្រភេទឡានបងប្អូនថ្លៃថ្លៃដែរដែលសារតែសម្លេងមកវាបែបសន្ទុនបាទ Infinity ភាគច្រើនដូចជារៀងពងបើឬជាពពុះលុយស៊ី330ហ្មងឬក៏300និយាយទៅតោះតែឆែកសិនបាទឲ្យអ្នកជំនាញឆែកសិនបាទខ្ញុំក៏ធ្លាប់យកមកអញ្ចឹងណាបាទអូខេអញ្ចឹងបងប្អូនមានសំណួរបងប្អូនអាចតាក់អាចសួរបាទសួរតាមការ live ព័ត៌មានហ្នឹងក៏បានដែរបាទខ្ញុំនឹងធ្វើការឆ្លើយជូននៅសំណួររាល់សំណួររបស់បងប្អូនបាទហើយបងប្អូនអាចតាក់ទងមកបានហើយឥឡូវយើងមើលសັບម្ដងបាទមើលសັບម្ដងព្រោះសັບដូចជាអត់តបាននិយាយទេនិយាយសខែមខែជាមួយសັບបាទសັບនេះគឺជាប្រភេទសັບstage 800BA បាទ stage 800BA ជាប្រភេទសັບឡានខាងក្រោយដាក់ទៅខាងក្រោយណាអញ្ចឹងប្រាក់វាត្រូវជាមួយនឹងប្រភេទ SUV ប្រភេទ sport cut ណាបាទបាទឲ្យតែមានប្រឡោះនៅខាងឲ្យតែមានគូនៅខាងក្រោយគឺអាចប្រើប្រាស់ជាមួយនឹង space បាទឲ្យតែមាន space ដាក់បានគឺប្រើបានហើយនៅខាងក្រោយហ្នឹងបាទហើយកំឡុងអញ្ចឹងកំឡុងមកវាគឺ200 watt បាទជាមួយនឹង ampli built-in មកស្រាច់បាទបងប្អូនមិនបាច់ចាំថែម ampli ក្រៅអីទេបងប្អូនគ្រាន់តែមានសັບនឹងមួយគ្រាប់ហើយតខ្សែចេញពីមញ៉ៃឡានបងប្អូនមកបាទអ្នកជំនាញគាត់តជូនអញ្ចឹងទៅគឺអាចប្រើប្រាស់បានតែម្ដងហើយវាមានកន្លែងសេរីសម្លេងនៅខាងក្រោយនេះទៀតវាស្រួលមែនតើហើយមកកាត់របស់វាគឺពីទឹកណាបងប្អូនពីទឹកបាទពីទឹកសម្លេងរបស់វាមានបកមកមានសភាពណែនធ្ងន់និងសន្ទុនណាប្រភេទ JBL នេះបាទហើយអាមួយនេះគឺ3ទឹកអាហ្នឹងអស់ធំហើយបាទធំអាហ្នឹងបាទគឺខ្លាហ្នឹងកម្លាំងរបស់វាគឺ500 watt កម្លាំងរបស់វាគឺ500 watt 3ទឹកក៏bill in ampli ដែរវាមកជាមួយ ampli របស់វាដែរជាប់ស្រាប់បាទបាទអានេះគឺអាចនិយាយបានថានៅពេលដែលបងប្អូនចង់បានប្រភេទសັບណាដែលលឺខ្លាំងណាអាចនិយាយថាលឺខាងក្រៅបានបើកពូតមកគឺលឺតែម្ដងលឺលេងខាងក្រៅបានណាអញ្ចឹងបងប្អូនអាចមើលនេះបានព្រោះថានេះសំឡេងរបស់វាគឺ500 watt ដែរបាទមិនធម្មតាទេលឺខ្លាំងណាស់បាទខ្ញុំធ្លាប់តេសមួយវាផ្ទាល់ហើយបាទគឺលឺខ្លាំងមែនតើហើយប្រភេទសັບនៅខាងលើនេះគឺបាក់ Pro SL បាទជាប្រភេទសັບvibrate បាទ vibrate ហ្នឹងបានន័យថាជាសັບញ័រសັບរំញ័ររំញ័របាទគឺគេដាក់នៅខាងក្រោមកែបឡាន
ខាងក្រៅខាងក្រោមកែកៃខាងមុខបាទខាងតកងក៏បានខាងអង្គុយខាងស្ដាំដៃក៏បានដែរបាទហើយប្រភេទសัพท์នេះគឺវាញ័រសុទ្ធតែម្ដងហើយកម្លាំងរបស់វាគឺ200វ៉ាត់បាទបាទ200វ៉ាត់បាទពីច្រាំងគេ250វ៉ាត់បាទអត់សូវចង់ខាត់ស្ប៉េសគេដាក់អាហ្នឹងបាទបាទបើបងប្អូនមានកន្លែងចង់និយាយថាបងប្អូនអត់ចង់ឲ្យចៀតអីចឹងណាបាទខាងអត់ចង់ឲ្យទើសជាមួយនឹងបាសតែចង់បានសម្លេងល្អអីចឹងណាបងប្អូនអាចជាមួយនឹងជ្រើសរើសយកប្រភេទសัพท์នេះក៏បានដែរព្រោះសัพท์នេះវាស្រួលមែនតើវាអាចចង់និយាយថាដាក់នៅខាងក្រោមក៏អីទៅគឺអត់ឃើញទេណាស់មួយអត់ឃើញវិញអនជាប់ងាប់ពេញតូឡាតែម្ដងបាទហើយមានប៊ីលអំភ្លីមកជាមួយតែម្ដងបងប្អូនគ្រាន់តែតខ្សែ